យើងចោលនៅលើបធរនីនឹងបីដូចជាដីនៅចោលគ្រប់កន្លែងហ្នឹងចឹងបានពិធីបន់សពគេតែងធ្វើពិធីបាយប្រាជ្ញលេងហ្នឹងគេចង់ដើម្បីអីដើម្បីឲ្យយើងអ្នកនៅរស់ហ្នឹងរៀនពិចារណាថាអាសាច់ស្បែកសក់សរសៃឆ្អឹងរបស់យើងហ្នឹងតែងតែចោលរត់រាយដូចអាលេខដែលគេពងអាបាយតាមផ្លូវហ្នឹងចឹងជាតិហ្នឹងមកកើតនៅតែខ្មៅស្លាប់នៅតែខ្មៅគេដុតគេបូជាចោលសាច់ចោលឆ្អឹងនៅតែខ្មៅដាច់ខ្យល់ពីតែខ្មៅទៅកើតនៅព្រៃវែងទៅចោលសាច់ចោលឆ្បឹងនៅព្រៃវែងស្លាប់ខ្យល់ដាច់ចោលពីព្រៃវែងទៅកើតនៅកំពង់ចាមទៅចោលសាច់ចោលឆ្អឹងនៅកំពង់ចាមដាច់ចោលពីកំពង់ចាមទៅកើតនៅតកែវអាត្មាចោលសាច់ចោលឆ្អឹងនៅតកែវដាច់ចោលពីតកែវទៅកើតនៅសៀមរាបទៅចោលសាច់ចោលឆ្អឹងចោលសក់ចោលស្បែកនៅសៀមរាបទៅទៀតដើរតែចោលដូចលៀកដែលគេបាយតាមផ្លូវហ្នឹងចឹងគេឲ្យយើងពិចារណាចឹងហើយគ្រាន់តែអាការជួបព្រាត់ជួបព្រាត់ចំណែនប្រច័ននិន្ទាសុកទុកស្រឡាញ់ស្អប់ហ្នឹងគ្រាន់តែជួបហ្នឹងមិនមែនមួយជាតិទេទាំងអស់គ្នាហ្នឹងញោមញោមមកអាត្មាហ្នឹងជួនកាលជាតិមុនធ្លាប់ជាឪពុកអាត្មាជាម្ដាយអាត្មាជាញាតិជាបងជាប្អូនអញ្ចឹងបានលោកអ្នកប្រាជ្ញគេតែងទូមានយើងថាកុំឲ្យចំណែនគ្នាកុំឲ្យឈ្នាននេះគ្នាហ្នឹងណាយាយគេឲ្យយើងរៀនស្រឡាញ់គ្នាកូនយើងកូនគេហ្នឹងវាមើលអត់ឃើញជួនកាលអាកូនឯងពងអាចំណែនឈ្នាននេះពងអាខឹងពងអាចង់ឲ្យវានេះហ្នឹងស្រាប់បច្ច័យដន់អីអាជាតិមុនអាកូនហ្នឹងត្រូវជាជក់ជាចៅទួតឯងត្រូវជាក្មួយឯងក៏វាមិនដឹងហ្នឹងហើយបើពិចារណាឲ្យល្អិតទៅអាសត្វដែលកំពុងអាលើកហូបដាក់ក្នុងមាត់ហ្នឹងអាហ្នឹងមិនត្រូវត្រូវជាញាតឯងក៏មិនដឹងហ្នឹងបើយើងពិចារណាពីវត្តដាក់ណាព្រោះវាវិលកើតស្លាប់កើតស្លាប់កើតស្លាប់លោកសំដែងតែវត្តដាក់ហ្នឹងវាវិលដូចដីដែលជាប់នៅកង់អាទេសចឹងអាទេសហ្នឹងវាវិលដល់ណាអាដីហ្នឹងវានៅរវិលតាមជាប់កង់ហ្នឹងរហូតនឹងវិលចុះវិលឡើងវានៅតែកង់ចឹងអាវត្តដាក់ហ្នឹងគឺកើតស្លាប់កើតស្លាប់តិចទៅទៅកាមភពតិចទៅទៅរូបភពតិចទៅអរូបភពវាវិលចុះវិលឡើងចឹងបានគេអត់ឲ្យយើងស្អប់គ្នាហ្នឹងណាញោមព្រះលោកបង្រៀនយើងឲ្យមានមេត្តាចិត្តដល់គ្នាហ្នឹងព្រោះណាហ្នឹងដែលយើងកំពុងតែស្អប់នឹងចៃដន្យជាតិមុនជាកូនយើងជាឪពុកយើងជាញាតិយើងហើយជួនកាលណាហ្នឹងពីមុនអត់ត្រូវជាញាតិយើងប៉ុន្តែឯងដាច់ខ្យល់មុនវាស្រាប់តែដាច់ខ្យល់ខឹងវាអាជីវន្តចិត្តហ្នឹងទៅកើតនៅក្នុងពោះវាហ្នឹងក៏មានហ្នឹងវាចឹងចឹងបានព្រះលោកថាឲ្យយើងរៀនផ្សាយមេត្តាចិត្តស្រឡាញ់គ្នាសង្គ្រោះគ្នាហើយសេចក្តីទុកហ្នឹងកុំឲ្យវាកើតខ្លាំងហ្នឹងដោយសារអីបានអាត្មាថាឲ្យរៀនកាត់សេចក្តីទុកហ្នឹងដោយសារអាហ្នឹងវាជាសច្ចភាពវាជាសច្ចភាពបងហើយយើងកែប្រែអត់បានគ្មានវិធីណាក្នុងការកែប្រែក្រៅអំពីខំប្រឹងប្រតិបត្តិធម៌ស្វែងរកនមុខធម៌ពលគឺការត្រាស់ដឹងដោយព្រះសម្មាសម្ពុទ្ធជាប្រធានជាឧទាហរណ៍ដែលលោកត្រាស់ដឹងហើយលោកបន្សល់ទុកផ្លូវណាដែលត្រូវដើរឲ្យរួចអំពីអាការកើតស្លាប់ហ្នឹងព្រះលោកគ្រាន់តែរកអាវិធីដើម្បីគេចពីអាកើតស្លាប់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 ហ្នឹងលោកធុញធុញណាអាកើតស្លាប់កើតស្លាប់ខឹងស្អប់ជួបជុំព្រាត់ប្រាសស្រឡាញ់ស្អប់ចំណែនឈ្នាននេះនិនទាទៅសៅសុកទុកអានៅក្នុងលោកធម៌ហ្នឹងបានដល់លោកខំប្រឹងដើររកវិធីរងាប់សេចក្តីទុកមើលអាជាតិចុងក្រោយនោះក៏ដើរខុសច្រើនណាស់បួសហើយនឹងទៅសិក្សាជាមួយអីសីតាបោះទៅធ្វើទុក្ករកិរិយាខ្លួនឯងជួនអាមិនតាន់ដល់ទុក្ករកិរិយាហ្នឹងទៅបួសហើយភ្លាមភ្លាមហ្នឹងទៅសិក្សាជាមួយវាតៈជាមួយតាបោះផ្សេងផ្សេងសិក្សាពីវិធីផ្សេងផ្សេងណាអាខ្លះគេចងជើងឡើងលើក្បាលចុះក្រោមតែអាខ្លះដោះខោដោះអាវឈរហាលថ្ងៃចឹងទៅឲ្យកលែនោះវាស្ងួតណាហ្នឹងអាខ្លះទៅទៅដេកលើដៃគោលដេកលើអំបែងសឹកអីចឹងទៅដើម្បីឲ្យហូរនឹងឈាមធ្លាក់ចុះមកលើផែនដីមកមានជំនឿផ្សេងផ្សេងពីគ្នាថាទៅមិនដើម្បីរងាប់សេចក្តីទុក្ខកុំឲ្យវាជាប់ជាពាក់ហ្នឹងដល់គិតទៅអាវិធីអស់ហ្នឹងវាអត់មានវិធីណាដែលទៅរងាប់នៅសេចក្តីទុក្ខក្រៅអំពីមជ្ឈមាបរិបទាក្រៅអំពីអដ្ឋង្គិកមៈទាំង8ឬអរិយមគ្គាទាំង8ដែលជាផ្លូវកដាលដែលយើងត្រូវដើរស្វែងរកមកកថាពលគឺការត្រាស់ដឹងអញ្ចឹងបានយើងគ្រប់គ្នាដែលកើតមកហើយជួបជុំហើយវាមានព្រាត់ប្រាសនឹងមកពីយើងនៅជាប់ជាពាក់ក្នុងវត្តដាក់ហ្នឹងអញ្ចឹងយើងចង់កិច្ចពីវត្តដាក់បើតើយើងដើរតាមផ្លូវ8ហ្នឹងណាហើយបើយើងអត់ដើរតាមផ្លូវ8ហ្នឹងទេយើងនៅតែប្រាថ្នាកើតទៀតអញ្ចឹងក៏កុំកើតទុកព្រោះយើងអ្នកប្រាថ្នាដូចអាត្មានិយាយអញ្ចឹងម្នាក់ម្នាក់បើអត់កូនទេប្រាថ្នាដើរសុំគ្រប់ប្រវត្តិដល់ពេលបានកូនមកតាំងដើរតូនបាក់នឹងអាកូននឹងដល់ហើយដៃគុណអើយដូចទៅណាមិនរួចសោះជាប់ជើងអាកូននឹងគ្រប់ហើយអាហ្នឹងវាមកពីណាមកពីឯងប្រាថ្នាហ្នឹងណាហើយដល់ប្រាថ្នាបានហើយតាំងតូនថាមកពីអាកូនហ្នឹងដូចពីមុនកាខ្លួននៅកំមុំអើងហើយទៅណាមកណាសុខសบายចិត្តហ្នឹងអាដល់ពេលបានប្រាថ្នាចង់បានប្តីមកដល់ពេលបានប្តីចាប់ដើមរឺធំតឹងតឹងចិត្តនឹងអាប្តីហ្នឹងហើយសួរថាតើកើតទុករឺធំដោយសារអីដោយសារឯងវាប្រាថ្នាចង់បានប្តីហើយដល់បានប្តីមកទៅកើតទុកកើតទុកមកពីអីមកពីអាប្រាថ្នាហ្នឹងហើយចឹងនិយាយឲ្យសឹកឲ្យងាយមកដកសេចក្តីប្រាថ្នាហ្នឹងទៅវាលែងលែងលែងមានចំណងហើយបើមានចំណងហើយប្រឹងស្រាយប្រឹងស្រាយមានន័យថាម៉េចអុកម៉ាតែចំណងរឹតកយើងមួយហ្នឹងឧទាហរណ៍ថាបានប្តីមកចំណងមួយអញ្ចឹងប្រឹងព្យាយាមស្រាយកុំចងមានន័យថាបើបានប្តីមកចំណងចងរឹតកយើងកាន់តែខ្លាំងថាកើតចំណងនឹងវារឹតកាន់តែខ្លាំងដោយសារអីដោយសារសេចក្តីស្រឡាញ់ដោយសារសេចក្តីបារម្ភដោយសារសេចក្តីនឹកដោយសារសេចក្តីគិតអញ្ចឹងដើម្បីកុំឲ្យចំណងនឹងវាកាន់តែរឹតខ្លាំងដល់អាការគិតលើគាត់តិចទៅដល់អាសេចក្តីស្រឡាញ់ពីគាត់តិចទៅដល់អាសេចក្តីបារម្ភលើគាត់តិចទៅដល់អាសេចក្តីហួងហែងលើគាត់តិចទៅហ្នឹងអាទៅហួងហែងអាម៉េចបើតារបស់នៅខ្លួនឯងហួងហែងមិនបានផង ហើយទៅហួងហែងអារបស់ក្រៅខ្លួនមិនយាយអារបស់លើខ្លួនឯងនេះតែអាសក់លើក្បាលនេះឯងឲ្យវាជ្រុះវាកុំឲ្យជ្រុះវាវាធ្វើមិនបានផងកុំឲ្យវាស្កៅឯងធ្វើមិនបានផងហើយទៅហួងហែងអាសក់ក្រៅខ្លួនមិនមែនទេយាយអឺបើកុំឲ្យវាកើតទុកវាទៅដល់អាហួងហែងនឹងខ្លះហើយទៅហួងហែងយ៉ាងម៉េចបានបើតែថ្មិញក្នុងមាត់ឯងនេះហាមិនឲ្យបាក់អត់បាក់អត់អត់បានផងហ្នឹងពីមុនមកសើចស្ញាញ់សចៅសើចដាក់វិញឥឡូវ5ឆ្នាំក្រោយសើចស្ញាញ់ចៅយំពេញទៅផ្ទះវាថាមិនមែនយាយវាសល់តែពីរសងខាងហើយស្បែកពីមុនពីមុនឡើងអាលងព្រិលយកពីសមោចវាធ្លាក់វាធ្លាក់ឥឡូវនេះស្អីវាទុំជាប់ទាំងអស់ហ្នឹងហ่ะចឹងតាខ្លួនយើងនេះយើងហាមមិនបានផងហើយយើងទៅហាមទៅហួងហែងរបស់ក្រៅខ្លួនដូចម្ដេចតែហ្នឹងហើយដែលព្រះលោកសំដែងតែឲ្យដកអាសេចក្តីស្រឡាញ់ដកអាសេចក្តីហួងហែងដកអាសេចក្តីបារម្ភដកអាសេចក្តីនឹកហ្នឹងខ្លះទៅអាសេចក្តីទុកហ្នឹងវាស្រាលហើយអាចចំណងហ្នឹងវារៀងធូរហើយហ្នឹងដូចញោមស្រីអញ្ចឹងមិនមែនតែឲ្យដកសេចក្តីនឹកស្វាមីទេនឹកចុះប៉ានឹកហ្នឹងដកខ្លះណាវាមានពេលវេលាណាសម្រាប់ខ្លួនឯងពេលហូបបាយឲ្យដឹងថាពេលហូបបាយពេលដេកឲ្យដឹងថាពេលដេកពេលគិតឲ្យដឹងថាពេលគិតក៏មកដៃថ្ងៃណាក៏ត្បោលក្បាលជង្គង់ហើយស្រក់តែទឹកភ្នែកអាហ្នឹងមានន័យថាយើងកាន់តែចងខ្លួនយើងហើយស្ដាប់តើនេះញោមហើយញោមត្រូវចាំថាមនុស្សដែលស្លាប់ទៅហើយយើងយំអាម៉េចក៏ទៅជាការអត់ផលទៅទេព្រះសម្ដែងច្បាស់ណាហេរញ្ញេនកយាកយ៉ាងឯតោតិននេនិយាពេនទៅពេតាកាលកតាតហឹងបុគ្គលដែលស្លាប់ទៅហើយកូនចៅក៏ដោយញាតិក៏ដោយប្តីក៏ដោយប្រពន្ធក៏ដោយអ្នកណាក៏ដោយមកយំសោកសឹកសួលអួលអាប់ស្ដាយសំណោះឥឡូវឡៃជាការអត់ផលទៅទេនឹងព្រះសម្ដែងអញ្ចឹងបាទហើយមិនបានព្រះសម្ដែងអញ្ចឹងមកលើករឿងមករឿងឲ្យញោមស្ដាប់ឲ្យយល់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពអំពីអតិនពពកៈព្រាមអតិនពពកៈព្រាមនឹងនិយាយពីមានកូនប្រុសមួយនិយាយពីស្រឡាញ់ស្រឡាញ់ណាស់ស្រឡាញ់ស្មើដល់ជីវិតយកកូនតែមួយនោះយាយហើយទ្របអាគាត់នឹងមិនមែនតិចទេនិយាយពីទ្របនោះទ្របមហាសាលទ្របប៉ុន្តែយាយឲ្យនិយាយពីកំណាញ់កំណាញ់ណាស់កំណាញ់ណាស់ហើយដល់ប្រពន្ធស្លាប់ទៅកាលប្រពន្ធនៅរស់ចឹងដែរប្រពន្ធនៅរស់បើកវលបើអញ្ជៀនអីដំឲ្យប្រពន្ធដែរប៉ាន់ឲ្យប្រពន្ធពាក់តែក្នុងផ្ទះហើយពេលចេញក្រៅផ្ទះដោះចេញពីកាជាទាំងអស់ព្រោះខ្លាចអ្នកដតីគេឃើញប្រពន្ធពាក់មាសទៅខ្លាចក្រៃលោកគេមកខ្ចីបុលគេមកសុំអីចឹងណាហើយអាត្មាថាបើអញ្ចឹងអាដែរពាក់រងាប់អីពាក់ក្នុងផ្ទះហ្នឹងអើពាក់អត់មានអាណាឃើញមកពាក់ក្នុងផ្ទះហ្នឹងយាយហើយអាកូនដូចគ្នាពេលកូនឈឺណាយាយណាអត់ហ៊ានយកកូនទៅដេកនៅក្រៅផ្ទះទេខ្លាចអ្នកដតីនេះវាឃើញកូនខ្លួនឯងឈឺហ្នឹងគេចូលមកសួរសុខទុក្ខគេឃើញទ្រព្យសម្បត្តិខ្លាចគេគេសម្លឹងចង់សុំនេះសុំនោះកូនខ្លួនឯងឈឺអត់ហ៊ានយកទៅពេទ្យទៀតខ្លាចទៅដល់ពេទ្យទៅអស់ថ្លៃជាបាលស្រឡាញ់កូនប៉ុន្តែកូនឈឺអត់ហ៊ានយកកូនទៅព្យាបាលខ្លាចអស់លុយទៀតទុកកូនក្នុងផ្ទះទុកកូនក្នុងផ្ទះហើយហ្នឹងកូនវាឈឺធ្ងន់ទៅត្រូវធ្វើម៉េចភ័យដល់ភ័យទៅរកគ្រូប៉ុន្តែរកគ្រូអត់រកគ្រូសំថ្នាំទេទៅសួរគេពីនេះប៉ុណ្ណោះអញ្ចឹងអឺលោកគ្រូចេះណាឧទាហរណ៍ថាបើមានមនុស្សក្តៅខ្លួនចេះតែគ្រុនញាក់អញ្ចឹងទៅអាហ្នឹងតើគេផ្សំអីខ្លះទៅលោកគ្រូគ្រូនេះដឹងអាតាហ្នឹងគឺគំរិះមិនហ៊ានឲ្យអញផ្សំថ្នាំមកសួរហ្នឹងសួរចង់ដឹងទៅទៅផ្សំខ្លួនឯងមកអញ្ចឹងគេចេះនិយាយពីនេះពីនោះឲ្យខុសខ្លះត្រូវខ្លះអញ្ចឹងទៅទៅដើមផ្សំខ្លួនឯងមែននិយាយយកមកឲ្យកូនលេបលេបវាមិនត្រូវលេបអត់ត្រូវដូចពេទ្យឲ្យថ្នាំយាយរាល់ថ្ងៃអញ្ចឹងណាវាដាក់ព្រាវទេអាពេទ្យខ្លះគ្រាន់តែផ្ដាសាយលេងឲ្យថ្នាំឯងមកទូកដៃអាត្មាទៅពេទ្យអត់ចង់ហ៊ានលេបទេថ្នាំពេទ្យខ្មែរយើងនេះហើយបើអ្នកអត់ចេះអក្សរចេះលេបតាមវាទៅប៉ុន្តែយើងចេះអក្សរយើងមិនហ៊ានលេបបើប៉ារ៉ាអាហ្នឹងប៉ារ៉ាហើយហើយដល់អ៊ីហ្វែរកង់អាហ្នឹងមិនប៉ារ៉ាដែរថ្នាំបាត់ក្តៅដែរដល់ដូលីហ្វ្រែនអាហ្នឹងមិនប៉ារ៉ាដែរថ្នាំបាត់ក្តៅហើយអាហ្នឹងដាក់ឲ្យឯងទាំងអស់ហ្មងប៉ារ៉ាដូលីហ្វ្រានអ៊ីហ្វែរកង់ងាប់ហើយអាអ្នកលេបមកថ្លើមមិនងាប់ថ្លើមនឹងក្រិនងាប់ទេបើគ្រាន់តែថ្នាំបាត់ក្តៅលេង3 4មុខវាគ្រាន់តែខុសឈ្មោះគ្នាហ្នឹងហើយខុសប្រទេសផលិតហ្នឹងប៉ិនអាហ្នឹងសារជាតិវាប៉ារ៉ាតែមួយហ្នឹងថ្នាំបាត់ក្តៅតែមួយហ្នឹងអាហ្នឹងដាក់ឲ្យឯងទាំងអស់វាចេះដាក់ព្រាវដែរលេបណាត្រូវអាហ្នឹងមិនមែនកាពះអញណាមិនមែនថ្លើមអញណាអាហ្នឹងហើយដែលអាត្មានិយាយថាពេទ្យយើងនិយាយខ្លះទេវាមានពេទ្យគេល្អគេចេះដឹងវិជ្ជាជីវៈគេត្រឹមត្រូវប៉ាពេទ្យខ្លះផ្ទះខ្ទមទេប៉ុន្តែឯងចូលទៅឈឺស្អីក៏វាចេះមើលដែរវាស្ទាបឬស្ទាបឬវាដាក់បតោកសរោមកឯងមកបតោកមកផ្ទះបាត់ឯងដឹងឈឺអីសោះអូហ្នឹងអូនិយាយតែធေါ်យើងបានកុំតែនិយាយអីណាអញ្ចឹងគាត់ហ្នឹងដូចគ្នាវាស្ដាយលុយនោះយាយដល់អញ្ចឹងទៅរកពេទ្យក៏អត់យកកូនទៅហើយទៅគ្រូខ្មែរក៏អត់ឲ្យគ្រូខ្មែរផ្សំដែរទៅធ្វើឆនិយាយសួរគេពីនេះពីនោះអញ្ចឹងទៅហើយដល់ដឹងអាមុខឆ្នាំនឹងតិចតិចទៅមកផ្សំខ្លួនឯងដល់មកផ្សំដាក់ទៅវាមិនត្រូវអីយាយអាកូននោះវាចេះឈឺធ្ងន់ ដល់ឈឺធ្ងន់សែងកូនដាក់ដងផ្ទះខ្លាចកែលុយឈឺខ្លាំងទៅគេអ្នកញាតហ្នឹងគេមកមើលទៅខ្លាចកែគេឃើញទ្របទៅគេខ្ចីលុយគេសុំគេនេះនេះអញ្ចឹងទៅណានឹងអញ្ចឹងលើកកូនដាក់យ៉នៅលើផ្ទះខាងរៀនខាងក្រៅនោះអាកូននេះដេកឈឺហើមរិតចិត្តដាច់ខ្យល់ហ្នឹងចាប់ដើមនឹកអូឪអើឪកូននេះបើឈឺចិត្តដាច់ខ្យល់ហើយឯងនៅស្រាយទ្របហើយស្រឡាញ់កូនណាស់មួយថ្ងៃមួយថ្ងៃពោលស្រឡាញ់កូនមកអំបោះអង្អែលកូនហ្នឹងបានផលអីបើឪឯងយកកូនទៅពេទ្យម្លេះសំជំងឺកូននឹងវាធូរហើយនឹកក្នុងចិត្តចឹងមិនហ៊ានថាឲ្យឪទេហើយដល់ពេលនឹកសង្វេកឪខ្លួនឯងពេកវាកំណាញ់ពេកហ្នឹងដេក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 ទៅយាយនឹកឃើញព្រះនឹកឃើញមុនដាច់ខ្យល់ហ្នឹងនឹកឃើញពុទ្ធដល់ពុទ្ធប្រមាលមើលមកឃើញកូនហ្នឹងវាមាននិស័យចឹងព្រះអង្គមិនដឹងមានវិធីណាប្រុសព្រះអង្គសំដែងអោភាសពីវត្តមកនោះសំដែងអោភាសមកគឺប្រើដោយរិទ្ធនោះឃើញដូចជាពន្លឺដូចជាព្រះអង្គពងអាគង់នៅពីមុខគាត់នឹងចឹងដល់កលេសឃើញព្រះទៅបើកភ្នែកមកឃើញព្រះទៅវាកើតសេចក្តីជ្រះថ្លាតាំងចិត្តនឹករលឹកពពុទ្ធពធប្រសងនឹងទៅដល់នឹកពពុទ្ធនឹកពធនឹកប្រសងទៅដាច់ខ្យល់ផឹងដល់ដាច់ខ្យល់ផឹងទៅយាយឲ្យអាជីវ័នចិត្តនេះអាមុនដាច់ខ្យល់ទៅវានឹកឃើញព្រះណាអញ្ចឹងបានចាស់ចាស់ពីដើមគាត់មានទម្លាប់ល្អមួយឲ្យតែណាឈឺធ្ងន់ពេទ្យលែងមើលយកមកផ្ទះវិញហ្នឹងគេមុនលោកមកសូត្រធម៌ឲ្យស្រាប់មែនទេយាយឲ្យអ្នកឈឺធ្ងន់ហ្នឹងវាមានអារម្មណ៍មូលកុំឲ្យអារម្មណ៍ហ្នឹងវាបែកគិតទៅលើរឿងអីផ្សេងហ្នឹងអញ្ចឹងគាត់ហ្នឹងមុននឹងដាច់ខ្យល់ទៅដាច់ភ្លើងទៀតហ្នឹងមុននឹងដាច់អូគេគេដើរតាក់គេដើរតាក់ខ្សែភ្លើងហ្នឹងអឺបងមើលខ្សែភ្លើងមើលគេដើរតាក់បូតខ្សែភ្លើងអើណោះភ្លឺទៀតវាប៉ះប៉ះប៉ះខ្សែភ្លើងបងដើរប៉ះខ្សែភ្លើងអឺហ្នឹងហើយអើនៅភ្លឺអឺណោដល់ណាមិញដល់ឯងដាច់ភ្លើងមើលទៅចាំអាដាច់ភ្លើងហ្នឹងវិញអាធរយើងនេះមិនចាំអើអើស្រាប់អាមុននឹងដាច់ខ្យល់ទៅបើកលេឃើញព្រះហ្នឹងព្រះអង្គសម្ដែងអោភាសពីវត្តមកទេព្រះអង្គអត់មានមុនមកទេព្រះអង្គប្រើតែរិទ្ធដល់អញ្ចឹងទៅស្រាប់តែកលេឃើញព្រះសម្មាសម្ពុទ្ធនោះវាតាំងចិត្តកើតបៃតិសោមនស្សរីករាយនឹងពុទ្ធគុណធម្មគុណសង្ឃគុណប៉ុណ្ណឹងដាច់ខ្យល់ផឹងឡើងទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកនោះដល់ឡើងទៅស្រាប់តែកលេចមកមើលឪមើលមកក្រមមកឪអញនៅធ្វើអីខ្លះឪអញធ្វើប៉ុននៅអញអត់ឬកំពុងតែកំណាញ់ស្រាប់តែកលេចមកក្រមមានឃើញឪពងធ្វើប៉ុនណាមែនដូចអឺណែញោមស្រីពងតែធ្វើប៉ុនឲ្យស្វាមីកូនពងតែធ្វើប៉ុនឲ្យឪពុកអញ្ចឹងឯណាឯនេះគេយកសពកូនទៅកប់ស្ងាត់ស្ងាត់ក្នុងព្រៃទៅហើយគេអង្គុយអាគេដេកអោបអាអាភ្នោសពកូនហ្នឹងណាដេកអោបយំមួយឆ្អែតអញ្ចឹងទៅគេទៅផ្ទះវិញហើយហើយដល់ទៅដល់ផ្ទះស្អែកឡើងអញ្ចឹងគេដាំបាយមួយស្រាក់អញ្ចឹងគេមកយំក្បែរភ្នោហ្នឹងគេដាក់បាយហ្នឹងឲ្យកូនហើយកូនមានឪពុកកូនឯងកាលនៅរស់កូនឯងអត់ដែលបានហូបឆ្ងាញ់ទេកូនចឹងថ្ងៃហ្នឹងឲ្យធ្វើមកហូបឆ្ងាញ់ណាកូនណាកូនឯងឡើងមកកូនឡើងមកហូបហ្នឹងហើយចំណីអាហារដែលកូនឯងចេះតែអូនតែចង់ហូបហ្នឹងឥឡូវឲ្យធ្វើមកឲ្យកូនអានៅរស់អត់ឲ្យទេអាកូនយើងខ្លះចឹងអានៅរស់ម៉ែទាតែបបរសដែកមួយចានជួនកាលវាសម្លុតម៉ែទេណាដូចថាថ្ងៃហ្នឹងពងខឹងប្តីផងនោះស្រាប់ទៅផ្សារឃើញប្តីដប់នាងណាខ្ចីលវក់ស្រាប់តែទិញសាច់ជ្រូកមកមកដល់ផ្ទះបោះប្រោកលើក្រែហ្នឹងហើយដល់ម៉ែសួរមិនចឹងមីអូនដូចអារម្មណ៍មិនសូវល្អហើយម៉ែដូចជាថ្ងៃហ្នឹងដូចជាអស់កម្លាំងណាកូនដូចចង់បអដែកមួយចានបអដែកអីទេហ្នឹងហើយមិនដឹងបអដែកអីទេអាទឹមខឹងប្តីពិសាមកណោះអើបបរសដែកមួយចានហ្នឹងអត់ឲ្យហ្មងហើយដល់ដាច់ខ្យល់ទៅនិយាយពីអាចារ្យយកគីទាស្អីក៏រត់យកមកឲ្យដែរអាចារ្យទាថាមីនាងឲ្យចេកពីរស្នាត់មកវឹងទៅតែងចេកពីរស្នាត់មកដាក់ចុងជើងមីនាងប៉ម2គីឡូទៀតមកវឹងទៅតែងប៉ម2គីឡូទៀតយកមកដាក់ក្បាលដំណេកមីនាងបាយមួយស្ពកទៀតមកប្រាប់ចុងភៅកំងចុងភៅមួយស្ពកទៀតមកមកដាក់លើធាតគាត់ដូចចេះវឹងទៅទៅយកមួយស្ពកមកទៀតថាអាចារ្យទាស្អីក៏រត់យកមកដាក់ដែរអាអាសពដេកស្រោកស្រឹងហើយហ្នឹងណាហើយអង្កាលនៅរស់នៅមាត់នៅតាពីបានថ្មិញនៅតាពីបានមាត់នៅត្រមពងកនៅប្រឈមមាត់មកឲ្យពកើតណាហ្នឹងអត់ឲ្យហើយដល់ដាច់ខ្យល់អាចារ្យទាស្អីក៏ឲ្យហើយឃើញឃើញចឹងមែនអីហីហើយអាចារ្យនេះឆោតទេបើអាត្មាធ្វើអាចារ្យអត់ឆោតដោយអាចារ្យទេអាត្មាបើទាអត់មានទាចេកអីទេទាតរេន7គីឡូអីមកមីនាងហើយដាក់ចុងជើងអាលុតភ្លើងធូបអាត្មាយកឲ្យពុននៅផ្ទះនៅណោះតាណោះម៉ៃយាយនេះមិនដឹងអីតានេះមិនដឹងអីមកនិយាយលេងទេញោមចង់បញ្ជាក់ថាអានៅរស់ហ្នឹងប្រឹងទៅហើយដល់ស្លាប់ទៅហើយហ្នឹងបើយើងមកយំមកស្ដាយសំណហ្នឹងវាអត់ផលនឹងជាការអត់ផលទៅទេដូចអាគាត់ហ្នឹងអញ្ចឹងអាតនភពកព្រាមយំយំស្ដាយកូនអូយស្ដាយហើយឲ្យតែថ្ងៃសិលថ្ងៃពេញបោឲ្យដឹងតែគេមកយំគេយំរាល់ថ្ងៃអញ្ចឹងមកស្ដាយកូនយាយគាត់ស្រឡាញ់កូនមែនប៉ុន្តែអាមច្ឆរិយៈគឺសេចក្តីកំណាញ់ហ្នឹងវាបិទចិត្តហ្មងហ៎យាយមោហៈអវិជ្ជាវាចិត្តឆឹងមើលអត់ឃើញអីសោះសំបីតាកាពើរះខ្លួនឯងហ្នឹងតែពេលខ្លះឃើញនំគ្រក់គេកាពើវារះហ្នឹងក៏អត់ហ៊ានស៊ីដែរហ្នឹងហ่ะស្គាល់កាពើរះអីយាយហ្នឹងហ่ะ អត់ហ៊ានហូបទៀតណាអាកាពើរះខ្លួនឯងហ្នឹងក៏អត់ហ៊ានកំណាញ់ដល់កម្រិតមែនណាយាយហើយដល់កូនដាច់ខ្យល់ទៅយាយពីខំគុតគង់ធ្វើបាយមកហូបឆ្ងាញ់ឆ្ងាញ់យកទៅភ្នោកូននឹងរាល់ព្រឹករាល់ថ្ងៃចឹងទៅយំព្រឹកយំល្ងាចឹងទៅហើយដល់អាកូនមើលទៅអូអញបើបដ ாய் ឲ្យអញចឹងទៀតអត់កើតទេត្រូវតែប្រោសឲ្យអញឲ្យបានហ្នឹងរកវិធីអីប្រោសឲ្យឯងឲ្យបានស្រាប់តែចោះពីលើមកមកនិមិត្តមកមកមកនិមិត្តជាក្មេងតូចមួយមកយំនៅក្បែរហ្នឹងដែរអាឪនេះពងយំអោបមកឈូសកូនអាភ្នោកូនហ្នឹងកូនឯងកូនថ្ងៃហ្នឹងឲ្យស្លមកជូរណាកូនណាឡើងមកកូនកូនឯងត្អូញតែចង់ហូបអាហ្នឹងណូកូនកូនឡើងមកកូនមកហូបអាហ្នឹងមកកូនណាអឺមកលេងឪផងកូនមកនិយាយរកឪតិចទៅកូនណាកូនឯងនិយាយរកឪតិចទៅកូនយំអោបភ្នោកូនហ្នឹងស្រាប់តែអាកូនហ្នឹងវាយំទៅធាក់ដីដែរណាហ៊ុយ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 ហើយសេដ្ឋីហ្នឹងគាត់លឺអាតនផកព្រាមលឺដល់លឺអញ្ចឹងស្រាកលែកទៅឃើញក្មេងហ្នឹងវាយំដល់យំអញ្ចឹងសួរងើបទៅសួរក្មេងហ្នឹងណាហើយកូនឯងវាយំស្អីហ្នឹងមិនបាទសុកសុកមកយំដល់កដាលព្រៃហ្នឹងហើយរឿងអីបាទយំទៅធាក់ដីហ្នឹងចង់បានអីមានរឿងអីលោកតាហើយខ្ញុំយំហ្នឹងខ្ញុំយំខ្ញុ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 ំចង់បានប្រច័ននៅលើមេឃខ្ញុំយំចង់បានប្រច័នណានៅលោកតាមិនមើលនៅប្រច័ននៅលើមេឃកូនយំចង់បានប្រច័នបានលោកខែស្រាប់អាគាត់នេះថាហ្មងអញតាំងតែពីកើតមកមិនដែលគឺអាណាឈួតដូចកូនឯងឈួតឈួតពេកហ្មងណាវាមិនដែលអាណាយំទៅយកប្រច័ននៅលើមេឃទេទៅយកមិនបានអាណាគេទៅយកឲ្យកូនឯងបានប្រច័ននៅលើមេឃហ្នឹងចាប់មិនបានទៅមិនដល់ហើយចិត្តតែយំយំដូចមកដូចឈួតអញ្ចឹងហ្នឹងហើយឈប់យំមកឈប់ឈួតទៀតណាមានអាណាគេយកប្រច័ននៅឯងបានសុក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 ទៅចង់បានប្រច័នលើមេឃបាទក្មេងហ្នឹងវាថាមិនយាយវាថាខ្ញុំមិនតាមដឹងអាណាឈួតជាងអាណាខ្ញុំយំចង់បានប្រច័នមើលឃើញភ្នែកតែថាខ្ញុំឈួតហើយកូនកូនតែឯងងាប់ទៅក្នុងដីហើយមើលលែងឃើញហើយតែឯងចេះយំឲ្យកូនមកហូបបាយនេះចេះយំឲ្យកូនឡើងមកនិយាយជាមួយតាឯងនេះអាកូនស្លាប់អាលាយទៅជាដីមើលលែងឃើញហើយរាប់ខែរាប់ថ្ងៃក៏តាឯងចេះយំស្ដាយកូនចេះយំឲ្យកូនឡើងមកនិយាយជាមួយតាឯងចេះយំឲ្យកូនឡើងមកមកហូបបាយហ្នឹងហើយខ្ញុំមិនតាហ្នឹងគិតមើលអាណាឈួតជាងអាណាតាអាមួយយំចង់បានប្រច័នខ្ញុំយំខ្ញុំមើលឃើញខ្ញុំមើលប្រច័នឃើញហើយតែឯងមើលកូនលែងឃើញចេះយំចង់ឲ្យកូនវារស់វិញវាហូបបាយកើតវិញអាកូនអស់ខ្យល់លែងដកដង្ហើមកើតហើយវាអាលាយទៅជាដីទឹកភ្លើងខ្យល់ហើយហើយតែឯងយំស្ដាយកូនចង់ឲ្យកូនមករស់វិញតើខ្ញុំនឹងតាអាណាឈួតជាងអាណាហ្នឹងអត់ទាន់ដឹងតាកូនទេយាយដល់អាកូននេះឡើងទៅឋានលើវិញទៅអត់ណែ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 មុននឹងឡើងទៅឋានលើប្រាប់ហើយចុះអាចៅឯងកូនពីណាគេខ្ញុំកូនតាឯងហ្នឹងអេអញមានកូនឯណាអញមានកូនតែមួយកូនអញស្លាប់ហើយណែណែនៅក្នុងក្នុងមួយឈូសហ្នឹងអញមានកូនឯណាទៀតលោកឪពុកហើយខ្ញុំជាកូនលោកឪពុកនិមិត្តខ្លួនមកជាកូនប្រុសវិញខ្ញុំបានឡើងទៅសោយសម្បត្តិទឹកនៅក្នុងសានទេវលោកឯងអាឪនេះភ្ញាក់ព្រឺថាអញមិនជឿទេកូនអញនៅជាមួយអញមិនដែលស្គាល់ធ្វើប៉ុនម្ដងផងចុះតាំងពីកើតមកឪមានដែលឲ្យទៅធ្វើប៉ុនឯណាយាយនៅដល់ផ្ទះហ្នឹងហើយនៅដល់ផ្ទះហ្នឹងមានដែលបានទៅជួបស្រាប់ធေါ်ធ្វើប៉ុនអីដូចយាយយាយប៉ាន់ប៉ុនប៉ុនគាត់នឹងកើតឡើងពេលណាយាយកើតឡើងពេលដែរហ៎កើតឡើងអាមុននឹងដើរទៅនេះអាមុននឹងដៃខ្យល់នេះអាមុននឹងអាសាសៈបាសាសៈវាផុតរលត់ទៅនេះដោយសារព្រះលោកមើលមាននិស័យលោកសំដែងអោភៀសឲ្យឃើញព្រះណាហើយតាំងចិត្តដោយសេចក្តីជ្រះថ្លានឹកដល់ពុទ្ធគុណធម្មគុណសង្ឃគុណតាំងចិត្តយកប្រតនត្រ័យជាទីពឹងណាបានស្លាប់ទៅឡើងទៅឋានសួគ៌ហ្នឹងបានប្រាប់ឪថាអញ្ចឹងឪក៏នៅតែអត់ទាន់ជឿដែរថាអញមិនជឿថាអាណាគ្រាន់តែចិត្តមុនដៃខ្យល់គ្រាន់តែនឹកព្រះនឹកពុទ្ធនឹកពធនឹកប្រសងប៉ុណ្ណឹងបានឡើងឋានសួគ៌ឯងទៅមិនជឿបើឯងមិនជឿឯងទៅសួរព្រះព្រះនឹងវត្តបានកូនគ្រាន់តែថាប៉ុណ្ណឹងហើយហោះវឹងទៅឋានលើវិញទៅឪពុកនេះកាន់បាយមួយស្រាក់ហ្នឹងដកចេញពីភ្នោកូនហើយលែងយំទៀតហើយដើរសំដៅទៅវត្តដល់គាត់ទៅវត្តគាត់ទៅសួរព្រះសួរព្រះតផន្ទេភគវាបបិទ្ធព្រះអង្គនៅចម្រើនតើមនុស្សអត់ដែលធ្វើបុណ្យសោះណាខណៈមុនដៃខ្យល់នឹកឃើញយកពុទ្ធពធប្រសងជាទីពឹងទីរលឹកប៉ុណ្ណឹងបានឡើងឋានសួគ៌មែនទេអត់ព្រះអង្គបានព្រះតែអតិនពពក្រៀមខែងអ្នកឯងបានជួបកូនអ្នកឯងថ្ងៃមិញហើយអីថ្ងៃមិញហ្នឹងព្រឹកមិញហ្នឹងអ្នកឯងជួបមួយកូនអ្នកឯងហើយហើយតើចាំបាច់មកសួរតថាគតធ្វើអីស្រាប់ភ្ញាក់ព្រឺតមកទេអញអត់មានបានប្រាប់ព្រះថាអញបានជួបកូនផងមិនបានព្រះលោកដឹងថាអញជួបកូនព្រឹកមិញអស់ចាណាស់សមណៈគោដំនេះមិនធម្មតាទេនៅគង់តវត្តសោះដឹងថាអញជួបកូននឹងព្រៃបានកើតសេចក្តីជ្រះថ្លាបៃតិសោមនស្សរីករាយនឹងពុទ្ធសាសនាចេះធ្វើបុណ្យឲ្យទានតាំងតែពីពេលហ្នឹងមកលែងកំណាញ់ទៀតហើយយាយអាណាទៅសុំអីក៏ឲ្យដែរអ្នកមនុស្សយើងហីយាយណា អាក្រក់អាម៉េចក៏ដោយប៉ុន្តែបើដឹងការពិតហើយយើងไปជ្រះថ្លាខុសគេឧបមាដូចអាមនុស្សម្នាក់អង្ការដែលនៅរស់វាយដំទាត់ធាក់ប្រពន្ធកូនម៉ែឪប៉ុន្តែដល់ពេលវាកើតជំងឺធ្ងន់វាស្លាប់ទៅ3ថ្ងៃហើយត្រឡប់មករស់វិញនិយាយពីអាមនុស្សនឹងដឹងមកដឹងចេះធ្វើបន់ចេះដឹងម៉ែចេះដឹងឪដែរអាមនុស្សស្លាប់ទៅមួយថ្ងៃពីរថ្ងៃហើយរស់វិញនិយាយណាមិនដឹងគេហៅទៅណែនាំអីខ្លះទេញោមចំណាំឃើញចឹងមែនទេអាមកវិញនឹងយកពីចេះមកនឹងចេះដូចអតិនបពកៈព្រាមចឹងពីមុនអត់ដែរចេះធ្វើបន់ដល់ដឹងរឿងប៉ិតចឹងទៅដឹងតែព្រះសម្មាសម្ពុទ្ធមិនបានព្រះអង្គញៀនដឹងម្លេះឯងជួបកូននៅក្នុងព្រៃអត់ទាន់និយាយប្រាប់ផងហ្នឹងឯងព្រះអង្គដឹងដែរហើយចឹងកើតសេចក្តីជ្រះថ្លាបៃតិសោមនស្សរីករាយបំពេញសេចក្តីល្អនឹងតាំងតែពីពេលហ្នឹងរហូតដល់ស្លាប់ទៅឡើងទៅសោយសម្បត្តិទឹកជាមួយកូនមួយចៅនឹងទល់គ្នាដល់ថ្ងៃហ្នឹងអត់ទាន់ចុះមកវិញទេអាត្មាទៅមកទៅជួបម្សិលមិញហ្នឹងឯងបាទហ្នឹងអាសេចក្តីល្អហ្នឹងចឹងឯងហ្នឹងចឹងបានមនុស្សយើងមុនពេលស្លាប់ហ្នឹងគេតែងកាន់ឲ្យយើងកាន់គ្រឿងសក្ការៈបូជាមានទៀនមានធូបមានផ្កាភ្ញីហ្នឹងដើម្បីឲ្យអារម្មណ៍យើងនឹងមូលយើងអោបទៅនឹងដៅនឹកតែពុទ្ធពធប្រសងទៅកុំឲ្យអារម្មណ៍យើងវាបែករឿងអីផ្សេងឲ្យនឹកតែសេចក្តីល្អនឹករឿងហែកឋិននឹករឿងឲ្យទៀនគេនឹករឿងធ្វើសេចក្តីល្អផ្សេងផ្សេងកុំនឹកអារឿងក្តៅក្រហាយទៅដាច់ខ្យល់ផឹងវាទៅកន្លែងល្អនឹងមុនប៉ិនសួរថាតើអាសេចក្តីអាក្រក់ដែលយើងធ្លាប់ធ្វើហ្នឹងបើនឹកសេចក្តីល្អមុនហ្នឹងតើអាសេចក្តីអាក្រក់ហ្នឹងវាបាត់អត់ទេថាវាអត់បាត់ទេគ្រាន់តែយើងបានទៅកន្លែងល្អមុនតែប៉ុណ្ណឹងដល់ពេលអស់អាល្អហ្នឹងទៅវាធ្លាក់ទៅអាកន្លែងដែលយើងធ្លាប់ធ្វើអាក្រក់ហ្នឹងដដែលវាគ្រាន់តែប៉ុណ្្នឹងទេគ្រាន់តែថាបើអារម្មណ៍យើងវាតោងយកស្អីមុនវាទៅតែនឹងមុនបាទឥឡូវសរុបមករឿងប៉ុនយើងថ្ងៃនេះអាត្មាលើករឿងហ្នឹងគ្រាន់ចង់បញ្ជាក់ចឹងណាញោមអើកុំឲ្យអាមួយយំស្រាយប្រច័នហេអាមួយយំស្រាយសពប្តីសពម្ដាយសពឪពុកដែលស្លាប់ទៅហើយចឹងយើងយំសោកសឹកសួលអួលអាក់យ៉ាងណាក៏ដោយបើព្រះលោកសំដែងតែជាការអត់ផលទៅទេនឹងគឺវាអញ្ចឹងកាលណាអាសាសៈបាសាសៈខាន5នឹងវាបែកធ្លាវាទៅជាបតវ័យអបោទេជោវេយោវាទៅជាដីទឹកភ្លើងខ្យល់វិញទាំងអស់ហើយយើងដូចគ្នាចឹងតាំងញោមតាំងអាត្មានឹងរកកន្លែងណាប្រកាន់តែខ្លួនឯងវាអត់មានសោះណាហើយរឿងអីដែលយើងចេះតែខឹងគេចេះតែទាស់ចិត្តជាមួយគេចេះតែមួម៉ងជាមួយគេក្តៅក្រហាយជាមួយគេអោអ្នកណាមកនិយាយប៉ះខ្លួនឯងបន្តិចអត់បានខឹងទៅហើយវាអត់មានខ្លួនដែលត្រូវខឹងសោះណាយាយបាទវាយើងតាំងយើងតាំងគេបើពិចារណាដល់គ្រាន់តែជាធាតុ4ហ្នឹងតាំងញោមតាំងអាត្មាហ្នឹងគ្រាន់តែធាតុ4ទេតាវាអត់មានយើងសោះធាតុ4ហ្នឹងគ្រាន់តែជាដីទឹកភ្លើងខ្យល់ដូចគេសាសក់អីអាហ្នឹងដីសាច់យើងដីណាគេសាសក់លោមានរោមអ្នកខាកញ្ចក់តនតាថ្មិញតាក់ចោលស្បែកម៉ាំងសាំងសាច់អាហាររូសរសៃអដ្ឋិឆ្អឹងណាអាហ្នឹងដីដល់អាអាសាសៈបាសាសៈខ្យល់ដកដង្ហើមចេញចូលណាអាហ្នឹងធាតុខ្យល់វាទៅជាខ្យល់វិញទៅអាខ្យល់ទៅខ្យល់ធំ32តកូលក្នុងខ្លួនយើងហ្នឹងដល់អាណារាវរាវក្នុងខ្លួនយើងវាទៅជាធាតុទឹកដល់អាទេជោក្នុងខ្លួនយើងសម្រាប់ដុតកម្លោចអាហារហ្នឹងវាទៅជាធាតុភ្លើងចឹងម្នាក់ម្នាក់គ្រាន់តែធាតុ4ហ្នឹងវាអត់មានយើងមានគេណាហើយរឿងអីដែលគ្រាន់តែគេនិយាយតិចចេះខឹងជួនកាលគេគ្រាន់តែប៉ះបន្តិចទេប្តឹងគេដាក់គុកដាក់ខ្នោះដាក់ច្រវាស់ថាបៀតបៀនគេខ្មាស់ឧទាហរណ៍ចឹងចុះអើបើអាត្មាថាអញ្ចឹងវាត្រូវព្រោះច្បាប់វាមានចែងបើគ្រាន់អ្នកខ្លះគ្រាន់តែគេប៉ះបន្តិចសោះប៉ះដៃបន្តិចសោះប្តឹងគេដាក់គុកដាក់ខ្នោះច្រវាក់ឲ្យគ្នាវេទនាហ្នឹងអាជាប់គុក6ខែទៅ1ឆ្នាំចោតគ្នាពីបត់ចេះមួយចោះពីរហើយយកលុយទាសំណង3 4 10លានអាគ្នាពងអាក្រពងអាវេទនាដូចថាអាក្មេងនោះវាឆឹកបន្តិចទៅវាខូចទៅវាធ្លាប់ហ្នឹងដល់ឆឹកប៉ះចំគេអ្នកល្អអ្នកគេថ្លៃធ្នូប្តឹងដាក់គុកដាក់ខ្នោះដាក់ច្រវាក់ទាសំណងអាគ្នានេះលុកគោលុកកបីលុកផ្ទះក្តៅកាហាយពេញផ្ទះដោយសារតែប៉ះយើងបន្តិចហ្នឹងហើយគ្រាន់តែគេប៉ះបន្តិចអូចិត្តអាក្រក់ម៉េចមិនមែនឲ្យដើរប៉ះយើងគ្រប់គ្នាបើគ្រាន់តែថាវាអត់មានខ្លួនយើងដែលត្រូវប្រកាន់សោះហើយអាកាលនៅរស់គេប៉ះបន្តិចប្តឹងគេយកលុយដាក់ខ្នោះដាក់ច្រវាស់ដល់ពេលដាច់ខ្យល់ទៅអាចារ្យយកគីនេះចោបជីកមួយចាក់អំបិលស្រេចតែអាចារ្យដូចមិនដែលឃើញអាណាឡើងប្តឹងអាចារ្យផងបាទមែនទេយាយអើអាចារ្យយកគីចោបជីកមួយចាក់អំបិលស្រេចគាត់អាពេលបូជាចាក់អំបិលចាក់អំបិលឲ្យឆាប់ឆេះសោះអស់ហើយអញ្ចឹងដូចអត់មានឃើញដែរណាមួយអាចារ្យចាក់3 4 10ចោហើយអត់ដែលឃើញឡើងមកប្តឹងអាចារ្យសោះអាចារ្យកុំចាក់អញឈឺណាអាចារ្យអញប្តឹងងាប់ឥឡូវអាចារ្យអត់សោះហ្នឹងតែហ្នឹងហើយដែលយើងគួររៀនសង្វេគពីដំណើរជីវិតប្រព្រឹត្តទៅនៃទីបំផុតនៃជីវិតវាអត់មានអីសោះរកខ្លឹមមិនមានដែលយើងត្រូវប្រកាន់មមត្រូវតែឆ្លោះគ្នាត្រូវតែចំណែនគ្នាតែឈ្នាននេះគ្នានាំឲ្យកើតទុកនឹងសេចក្តីក្តៅក្រហាយហើយដោយអាត្មាធ្លាប់និយាយចឹងម្នាក់ម្នាក់មាត់ហ្នឹងចេះតែដើរសុំសុកសុំមួយសុំនិយាយពីអាសុកនឹងសុំនោះសុំមួយថ្ងៃមួយថ្ងៃមុនដេកសុំមកហឹងលើផ្ទះហ្នឹងម៉ែឲ្យដូនតាឲ្យជានាងផ្ទះឲ្យអរុកអរិយណតាឲ្យសុំឲ្យកូនចៅបានសេចក្តីសុខទៅដល់ព្រៃភ្នំឃើញខ្ទមអ្នកតាដាក់បាយមួយដុំអ្នកតាឲ្យជួយឲ្យបានសេចក្តីសុខទៅដល់វត្តអង្កលគូត្រព្រះព្រះអង្គឲ្យសុំឲ្យបានសេចក្តីសុខទៅជួបអាណាសុំសេចក្តីសុខអាហ្នឹងឃើញលោកតាចុះពីភ្នំអូដេកគុណអើយអ្នកសច្ចាំងអូយព្រះអង្គឲ្យកណាឈឺចកេះណាកណាឈឺរត់រូងទ្រូងហ្នឹងណាទៅពេទ្យអត់ជាទេដេកគុណជួយស្រោះដាក់ក្បាលមួយផែតមកឲ្យវាជាជំងឺដល់ឯងឈឺចកេះដេកគុណស្រោះមួយផែតទៅដេកគុណនឹងថ្លើមប្រភេទអីឯងបានថ្លើមមួយមកដែរបង ដើរតែសុំសុខប៉ុន្តែអិរិយាបថនេះវាអត់ប្រព្រឹត្តអាធម៌នាំឲ្យកើតសុខសោះណាឧបមាថាអាមាត់នឹងដើរសុំចង់សុខប៉ុន្តែអាចិត្តនេះបើកភ្នែកឡើងក្តៅបើកភ្នែកឡើងក្តៅបើកភ្នែកឡើងក្តៅបើអត់រឿងអីក្តៅទេក៏ជំនុំគ្នាហូបបាយហើយទៅនិយាយដើមគេហើយគេគេទៅក្តៅឆ្លោះគ្នានឹងអានិយាយដើមគេនឹងទៀតបាទហ្នឹងហើយតិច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 ទៅខឹងកូនតិចតិចតិចទៅខឹងចៅតិចតិចទៅខឹងមេមន់តិចតិចទៅខឹងឆ្មាអូត្រីអាំងមួយទៅហ្នឹងដើរតែក្តៅកាហាយអញ្ចឹងហើយអាមាត់ចេះតែដើរសុំសុកទៅធ្វើអាម៉េចបានសុកយាយបាទអាត្មាឧទាហរណ៍មនុស្សយើងអាពេលខឹងឆោតតែយាយឆោតអាថាឆោតពេលខឹងពេលក្តៅកាហាយទៅអាគេនោះវាអត់កើតទុកសោះណាវាក្តៅកាហាយតែខ្លួនយើងមិនបានមកថាអញ្ចឹងមកនិយាយឧទាហរណ៍ឲ្យងាយយល់ដូចញោមអោបដុំភ្លើងមកគល់អាក្តៅនោះដូចអោបដុំភ្លើងពេលខឹងគេដូចយើងអោបដុំភ្លើងមកគល់ហើយយើងយើងអ្នកដែលយើងខឹងហ្នឹងឧបមាថាអ្នកហ្នឹងមានធម៌គេអត់ខឹងតយើងវិញអ្នកហ្នឹងបែកដូចទឹកឧទាហរណ៍អញ្ចឹងចឹងយើងអោបដុំភ្លើងយើងខឹងនេះដូចអោបដុំភ្លើងហើយយើងខឹងអាទឹកហ្នឹងខ្លាំងណាស់អញអញខឹងឯងខ្លាំងណាស់អាទឹកឯងចាំមើលអញអញអោបដុំភ្លើងទៅតម្លាក់ឲ្យអាទឹកឯងនឹងក្តៅកាហាយឲ្យស្ងួតឲ្យរីងប៉ុន្តែពេលយកដុំភ្លើងទៅតម្លាក់ក្នុងទឹកតើទឹករីងឬក៏ភ្លើងវាអាលុតយាយភ្លើងអាលុតអោបទៅម្ដងទៀតតម្លាក់ទៀតភ្លើងអាលុតទៀតអោបទៅម្ដងទៀតតម្លាក់ទៀតភ្លើងអាលុតទៀតប៉ុន្តែអាទឹកវានៅតែទឹកប៉ុន្តែសួរតាស្អីខ្លះពេលដែលវាអស់កម្លាំងលែងចង់អោបដុំភ្លើងតម្លាក់ទឹកទៅតើលទ្ធផលអាទឹកនឹងវាក្តៅកាហាយឬក៏អាណាអ្នកក្តៅកាហាយយាយអាខ្លួនឯងអោបភ្លើងនេះនិយាយពីធូងនឹងនិយាយពីក្តៅឆេះអាលិអាលួយអាឆេះអាលិអាលួយហ្នឹងឧបមាថាដូចយើងក្តៅខាងក្នុងអញ្ចឹងណាវាអាលួយដៃវាអាលួយធូងខ្លួនឯងអាទឹកវានៅតែទឹកប៉ុន្តែបើអាទឹកហ្នឹងវាចូលរួមក្តៅជាមួយអាហ្នឹងដូចទឹកកំសៀវយើងដាំពុះអញ្ចឹងពេលដុតទៅបើទឹកហ្នឹងវាអត់ក្តៅបើអ្នកដែលខឹងហ្នឹងគេអត់ក្តៅជាមួយបែកដូចទឹកទលេទឹកសមុទ្រប៉ុន្តែបើអាអ្នកដែលយើងខឹងហ្នឹងគេក្តៅជាមួយបែកដូចទឹកកំសៀវដែលយើងដាំវាចូលរួមពុះក្តៅជាមួយដែរវាចូលរួមក្តៅជាមួយដែរវាពុះដែរដូចថាអាកម្ដៅនឹងដុតវាត្រូវវាដល់អង្សាទៅណាដោយតាអ្នកខ្លះមានធរដែរបើធរហ្នឹងល្មមល្មមដូចថាខន្តីវាមានកំណត់ណាដល់អាអ្នកធ្វើឲ្យខឹងហ្នឹងវាលើសកំណត់ដូចដែលគុណដើរបានបាចអាម៉ាញគេនិយាយនោះដល់ប្តីប្រពន្ធគេឆ្លោះគ្នាឯងនៅតែបិណ្ឌផ្ទះហ្នឹងទៀតដល់គេប្រាប់មិនតម្ដងហើយថាមិនតន់ទេដែលគុណមុនទៅទៀតទៅថាញោមខន្តីខ្លះសិនទៅញោមណាដាក់បាតលោកសិនទៅឈប់ឈប់ឆ្លោះគ្នាសិនទៅថាមិនតន់ទេដែលគុណខន្តីញោមខន្តីអាទាំងអស់ដល់ដែរដែរម៉ាំងហែមកពីក្នុងផ្ទះមកដល់បែកក្បាលហើយមើលអាកាងឯងទុកបាតទុកស្រាអញទេអញលេងយាយនឹងចេញម្ដងមើលបាទអាហ្នឹងគេហៅថាអាអ្នកនាំឲ្យខឹងនោះដូចថាវាដល់កម្រិតទៅអាទឹកហ្នឹងវាពុះដែរយល់យល់លោកនិយាយនិយាយឲ្យវាចូលរួមក្តៅជាមួយដែរណាប៉ុន្តែបើអាទឹកហ្នឹងវាអត់ចូលរួមក្តៅទេសួរថាវាក្តៅអាណាវាក្តៅតែអាអ្នកយើងនេះអាអ្នកដុតភ្លើងនេះអាអ្នកទឹកនោះគេមានតែក្តៅជាមួយអីដូចអាត្មាឧទាហរណ៍មួយទៀតតែពេលយើងខឹងគេយើងជេរគេអាចោត្រូវឆ្នោតមុននឹងអាចោត្រូវឆ្នោតនឹងវាចូលដល់តិចគេវាលឺសូរតិចអាណាមុនយាយតិចយើងមិនដល់ក្បែរមាត់មុនណាតិចគេចឹងអាពាក្យហ្នឹងវាលឺចូលតិចយើងមុនគេទៀតហើយដល់ពេលយើងខឹងគេយើងឆ្អប់គេយើងសម្លុកយើងសម្លឹងដាក់គេហើយយើងចង្អុលគេមកអញចង់ស៊ីសាច់ឯងយ៉ាងហ៎ហើយសួរថា ទី2គឺប្អូនប្រុសណាជេងកំជាណាសួរថានៅហេតុទាំង3ហ្នឹងបើយើងដឹងថាអាហេតុទាំង3ហ្នឹងជាហេតុដល់ព្រមនៅសេចក្តីវិនាសអញ្ចឹងតើយើងត្រូវរកវិធីសាស្ត្រដើម្បីកាត់ផ្ដាច់កុំឲ្យសត្វលោកហ្នឹងប្រព្រឹត្តនៅធម៌ទាំងឡាយ3ហ្នឹងក៏ឥឡូវមុននឹងអាត្មានិយាយពីផលប៉ះពាល់ធម្មតាមុននឹងចូលដល់ផលវាតនិយាយហេតុសិនអញ្ចឹងត្រូវឆ្លើយសំណួរទី2នេះមុនឥឡូវមកឆ្លើយសំណួរទី2មុនពីព្រោះសំណួរទី2នេះវាជាហេតុអូណាហេតុដែលយើងត្រូវយកធម៌អីខ្លះទៅលះបង់ហើយយើងលះបង់យ៉ាងម៉េចណាកាលណាយើងលះបង់បានបានវាកើតចេញជាផលឧបមាប្រៀបហាក់បីដូចជាប្អូនយកដូងផ្លាប់មួយផ្លែយកទៅដាក់នៅដីហ្នឹងវាជាហេតុដល់ពេល10ឆ្នាំក្រោយដោះចេញជាផ្លែផ្កាមកអាហ្នឹងវាជាផលណាបើតើមានហេតុបានកើតផលឥឡូវយើងនិយាយហេតុខាងដើមសិនសំណួរទី2របស់បងប្រុសមុនចាំនិយាយពីផលប៉ះពាល់របស់បងស្រីខាងក្រោយណាតើយើងត្រូវយកធម៌អីទៅលះបង់នៅធម៌ទាំងឡាយ3យ៉ាងដែលជាហេតុដល់ព្រមនៅសេចក្តីវិនិច្ឆ័យហើយមិនមែនមានតែ3ទេណាតាមពិតមានច្រើនទៀតប៉ុន្តែណាអាដាមលើកឡើងខ្លីក្នុងទីនេះឲ្យត្រូវតាមណាបកណាគុណចាស់ធម្មកថាមាន3អង្គអញ្ចឹងបញ្ជាក់ញាតិញោមថាធម៌ដែលយើងត្រូវលះបង់ញោមកត់ណាសង្ខេបខ្លីៗណាជាឫសគល់ធំបំផុតដែលយើងអាចលះបង់ធម៌ទាំងអស់នឹងបានទី1គឺសតិគ្មានអីធំជាងសតិទៀតទេណាទី2សម្បជញ្ញៈទី3ហិរិទី4អោតបៈទី5បញ្ញាស សម្រាប់កំណត់ដឹងហេតុនិងផលខុសនិងត្រូវល្អនិងអាក្រក់សនិងខ្មៅទី5បញ្ញាសតិសម្បជញ្ញៈហិរិអតបៈណាបញ្ញាខាងចុងឥឡូវមិនបានអាត្មាបញ្ជាក់ថាធម៌ទាំង5នេះវាជាហេតុដើម្បីកាត់ផ្ដាច់នៅហេតុទាំងឡាយ3យ៉ាងបាញ់មិញនេះព្រោះហេតុទាំងឡាយ3យ៉ាងនេះឧបមាប្រៀបហាក់បីដូចជាជំងឺណាជំងឺណាសង្គមយើងកំពុងតែមានជំងឺ3ហ្នឹងធំណាស់បងអាយដាមណាសប្តាហ៍ថ្ងៃនេះយើងមើលឃើញសង្គមយើងមានជំងឺ3ហ្នឹងមិនធម្មតាទេអូណាជាពិសេសជំងឺទី2គឺណាគ្រឿងសង្វឹងនឹងតែម្ដងណាឈឺស្ទើរតែគ្រប់គ្នារាល់ថ្ងៃនេះអាកូនយើងស្រុកស្រែតាំង2ដល់10 3ដល់10អីផឹកថ្នោតជូរពេញក្រោមដើមថ្នោតមែនទេណាឈឺជំងឺនឹងគ្រប់គ្នាឥឡូវនេះអូណាហ្នឹងហើយយើងទៅបន្ទោសអ្នកណាណាយើងមិនដឹងថាត្រូវបន្ទោសអ្នកណាទេបដិបត្តិសង្គមយើងនឹងវាត្រូវដើរដល់ហ្នឹងមកដើរចូលមកឯកឧត្តមខ្សឹបថាលោកគ្រូឲ្យបញ្ជាក់រឿងគ្រឿងញៀនតិចផងណាពីព្រោះនឹងលើកទឹកចិត្តឯកឧត្តមណាសម្ដេចកលាហោមលោកខំប្រឹងប្រែងតើយើងត្រូវរកវិធីណាដើម្បីកាត់ថយគ្រឿងញៀនណាមុននឹងនិយាយពីធម៌ហ្នឹងមកចង់បញ្ជាក់រឿងញៀនហ្នឹងបន្តិចញៀននេះវាមានញៀនល្អញៀនមិនល្អបើដូចបងប្អូននៅវ័យប៉ុណ្ណឹងបើសិនជាអត់ញៀនឈួតបាត់បងណាហើយដូចអាត្មាគ្រប់ព្រះអង្គនេះបើបួសឲ្យអត់សឹកក៏ឈួតដែរអូណាហើយស្រាប់តិចទៀតយល់អូមកកុំអាលថាលោកថាម៉េចមិនអត់សឹកទៅនិយាយទេទូរស័ព្ទអត់យប់ចូលអត់យប់អីដាច់នៅនោះហ្នឹងណាអត់ទេអូណាហ្នឹងហើយណាចង់និយាយទៅមើលណាបើសិនជាវ័យប្រហែលបងប្អូនយើងអត់ញៀនបើឈួតហើយអត់ញៀនហ្នឹងយើងញៀននឹងអីយើងមិនមែនញៀននឹងស្រីស្រាលបែងបៀបនណាដែលយើងឃើញសពថ្ងៃក្នុងរូបភាពសង្គមរបស់យើងទេដែលចង់បញ្ជាក់ថាបងអូនមិនញៀនហើយឈួតនេះគឺមានន័យថាយើងអត់ញៀននឹងការសិក្សាបើយើងអត់បានរៀនសូត្រស្វែងរកចំណេះដឹងណាអត់ញៀននឹងការស្វែងរកចំណេះដឹងនេះនៅក្នុងវ័យហ្នឹងឲ្យហើយទេដល់ពេលដែលបច្ឆមវ័យនឹងជារាវ័យវ័យចុងក្រោយបងអូននឹងវង្វេងហើយអត់ដឹងខុសដឹងត្រូវទេគេដឹកគេទាញទៅណាក៏បានហើយសង្គមជាតិមួយដែលអភិវឌ្ឍជឿនលឿនទៅបានមិនមែនតែប្រមុខរដ្ឋប្រមុខថ្នាក់ដឹកនាំនៃរដ្ឋទេចូលរួមចំណែកពីប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈទាំងថ្នាក់មជ្ឈិមថ្នាក់ក្រោមជាតិនឹងមានចំណេះចេះដឹងទៅបានយើងអភិវឌ្ឍសង្គមជាតិរបស់យើងនឹងវារីកចម្រើនជឿនលឿនតែប្រសិនបើប្រជាពលរដ្ឋមិនសូវមានចំណេះដឹងទោះបីជាថ្នាក់ដឹកនាំមានចំណេះដឹងកម្រិតវប្បធម៌ការដឹកនាំល្អយ៉ាងណាក៏មិនងាយដឹកនាំរដ្ឋមួយនឹងឲ្យរីកចម្រើនទៅបានដែរណាបងត្រូវចាំណាហើយដឹកនាំរដ្ឋនឹងឲ្យរីកចម្រើនគឺវិស័យពីរធំធំដែលត្រូវគិតវិស័យសុខាភិបាលនិងវិស័យអប់រំនេះអូដែលអាយដាមលើកប្រធានបទមកហ្នឹងអញ្ចឹងបើសិនជាបងអត់ញៀននឹងការសិក្សាអត់ស្វែងរកការចេះដឹងហ្នឹងហើយយើងអត់ល្អទេណាឈួតដែរតោះដែរបងហៅឡូបងណាស្រាប់បានទេអូអត់ញៀននឹងរៀនមិនមែនញៀននឹងអីទេអូណាកុំតែញៀនរឿងមួយទៀតណាយើងអត់ញៀននឹងរៀនគឺអត់ល្អទេអូចុះលោកនេះអូបើបួសឲ្យអត់សឹកឈួតដែរនោះមិនទៅអូមិនមែនបួសឲ្យទៅដោយស្បង់ជីវរទៅជាខោជើងពីរដោយបងទេអត់សឹកនេះចង់មានន័យថាបួសឲ្យអត់រៀនធម៌រៀនវិន័យអត់សិក្សាធម៌អាសិក្ខាវិន័យអត់បដិបត្តិធម៌អាវិន័យក៏ឈួតដែរតោះណាណាហ្នឹងហើយមានបកគលមួយចំនួនដោយសារអីយើងមើលបច្ចុប្បន្ននេះហើយកុំតែម៉ៅលោកណាបកគលហ្នឹងតាមស្រួលហ្នឹងលួចស្ពោលោកយកមកឆ្លៀកទេមិនមែនបួសត្រឹមត្រូវទេតោះណាណាហ្នឹងអញ្ចឹងហើយយើងកុំទៅម៉ៅលោកពេញមកប្រទេសរាប់ម៉ឺនអង្គអញ្ចឹងបើបួសឲ្យអត់សិក្សារៀនសូត្រធម៌អាសិក្ខាវិន័យអត់បដិបត្តិធម៌ប្រតិបត្តិធម៌ក៏ណានាំបកគលហ្នឹងមិនល្អដែរណាហ្នឹងបួសអត់សឹកគឺមិនល្អអត់សឹកអញ្ចឹងតោះណាណាមិនមែនអត់សឹកទៅនាងនាងទេក៏អាត្មាអីក៏ណាចង់តាំងចិត្តហើយក៏ថានឹងនៅចឹងរហូតអនុមោទនាសូមអនុមោទនានេះសាធុមែនបងណាហ្នឹងហើយប៉ុន្តែដឹងថាតើយើងនៅដល់កម្រិតណាទេប៉ុន្តែចិត្តហ្នឹងក៏តាំងថាចង់នៅអញ្ចឹងបងណាហើយបួសតាំងពី2ដល់10ឥឡូវ34 35ហើយ20ឆ្នាំជាងដែរហើយហើយនឹងតស៊ូទៅមុខទៀតចាត់ទុកថាឥឡូវនេះវាពាក់កណ្ដាលជីវិតណាពីព្រោះអាយុខៃពុទ្ធសាសនាឥឡូវនេះយើងគិតពីពុទ្ធសាសនាអតិកន្តានេះកន្លងមកបាន2560ហើយអញ្ចឹងមនុស្សរស់បាន70ឆ្នាំប្រហែលថ្ងៃទេអូណាហ្នឹងហើយអញ្ចឹងតិចសល់តិចហើយ30ជាងនេះស្មើនឹងពាក់កណ្ដាលឥឡូវយើងនិយាយរឿងប្រធានបទយើងនេះយើងយកធម៌អីខ្លះទៅលះបង់ណាហេតុទាំងឡាយ3ហ្នឹងដូចអាត្មាបញ្ជាក់ទី1សតិទី2សម្បជញ្ញៈទី3ហិរិទី4អោតបៈទី5បញ្ញាមនុស្សបើគ្មានសតិរលឹកដឹងខ្លួនឯងទេគ្មានសម្បជញ្ញៈរលឹកដឹងខ្លួនគ្មានហិរិអោតបៈទេនាំឲ្យបុគ្គលនឹងប្រព្រឹត្តនៅទង្វើ3ហ្នឹងក៏ជាហេតុណាគ្មានសតិដឹងខុសដឹងត្រូវមិនដឹងបុណ្យបាបគុណទោសល្អអាក្រក់ទេនាំឲ្យសត្វលោកនឹងទៅលួចឆក់ប្លន់កັບកេងប្រវាញ់ផឹកស៊ីស្រីញីអូនបងលួចឆក់ប្លន់ប្រពន្ធកូនអ្នកដទៃដូចយើងឃើញរូបភាពក្នុងសង្គមយើងសពថ្ងៃដោយសារអីដោយសារអត់មានហិរិអោតបៈខ្មាស់បាបក្រែងបាបវាអត់ខ្លាចក៏ប្រពន្ធមួយហើយនៅមិនសក់ទេក៏ទៅយកថែមមកមួយទៀតប្រពន្ធមួយទី2ហ្នឹងនៅមិនសក់ទេទៅយកមក មកថែមមួយទៀតអាមួយនឹងនៅមិនសុខទេទៅរកក្រៅខ្លះទៀតមិនចេះឆ្អែតដោយសារអីដោយសារយើងអត់មានសតិរលឹកដឹងខ្លួនយើងអត់មានហិរិខ្មាស់បាបខ្លួនយើងបងណាតែកាលណាអត់មានហិរិអោតបៈឲ្យបុគ្គលនឹងប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្តពិតប្រាកដតែកាលណាសត្វលោកនឹងប្រព្រឹត្តអាក្រក់ដោយកាយទ្វាវិជ័យទ្វាមโนទ្វាហើយនេះជាហេតុវិបាកឲ្យផលមកវិញជាទុកនឹងញោមចំណាំអញ្ចឹងហើយយើងមើលសង្គមយើងសពថ្ងៃបងអញ្ចឹងមែនជាពិសេសហេតុបីបានអាថាអញ្ចឹងពីព្រោះមានញាតិញោមភាកច្រើនច្រើនដល់ខលទូរស័ព្ទមកណានឹងស៊ូលោកគ្រូឲ្យមានធរអីអប់រំចិត្តខ្លះកាលណាពិបាកចិត្តណាស់តែពិបាកចិត្តរឿងអីកូនទៅរៀននៅស្រុកគេក៏មិនទៅអត់ទេអាកូនទៅស្រុកគេទៅស្រុកគេវាមានអីបើតោះតែឡូវនេះនៅពីអ្នកតាវាស្រឡាញ់គ្នាតាំងពីក្មេងរហូតដល់អាយុ60ជាងហើយគាត់ចិត្តជាងហើយនៅនៅជាតិអូបាទមិនសบายចិត្តសោះស្ដាប់ធរក៏មិនចូលធ្វើអីក៏មិនកើតដេកក៏មិនលុកបាយក៏មិនឆ្ងាញ់តើរកវិធីសាស្ត្រអីដើម្បីអប់រំចិត្តកុំឲ្យចិត្តនឹងវាណាកើតទុកខ្វល់ចិត្តនឹងរឿងហ្នឹងឃើញលឺអញ្ចឹងគ្រប់ច្រើនគ្រួសារសម័យនេះណានឹងអញ្ចឹងបងណាមនុស្សប្រុសយើងអញ្ចឹងបងឲ្យតែមនុស្សប្រុសលើកលែងទៅលោកបានអង្គនេះទេបងណាអូវាមិនតាន់ចេះស្រឡាញ់ឯអាយដំអត់ទេបងណាប្រុសឯណានោះទេបងណានឹងចង់បញ្ជាក់ញាតិញោមថាអញ្ចឹងបានពាក្យខ្មែរគេថាបើចង់សំណុកឲ្យយកប្រពន្ធប៉ុន្មានពីរអីបើចង់សំណុកឲ្យយកប្រពន្ធមួយបើចេះថាចង់សំណុកឲ្យយកពីរបានប្រៃចេះតែយកពីរណាចង់សំណុកឲ្យយកប្រពន្ធមួយហើយបើចង់ព្រួយឲ្យយកពីរហើយបើចង់អត់ស៊ីឲ្យយក3ចង់ដេកដីឲ្យយក4ហើយបើចង់ងាប់ខ្លួនយក5ហ្នឹងហើយហើយអាអ្នកប្រពន្ធច្រើនហ្នឹងបានស្រួលឯណាញោមច្រើនណាស់ដាច់បាយទៅធ្វើការមកវិញប្រពន្ធទី1គាត់ថាបែបប្តីអញស៊ីបាយផ្ទះប្រពន្ធទី2គេអត់ទុកឲ្យស៊ីផ្ទះណាដល់ទៅផ្ទះទី1ទៅអត់ទេខ្ញុំបានបងឯងហូបផ្ទះទី2ដល់ពេលផ្ទះទី1អត់រហូតដល់ផ្ទះទី2ផ្ទះទី2គេថាអូខ្ញុំអត់ដឹងផងស្មើបងឯងហូបផ្ទះទី3ហើយណាដល់ទៅផ្ទះទី3ស៊ីអស់ទៀតមកបងឯងទៅផ្ទះទី4ដាច់ទាំងបាយទៀតមែនទេអឺបងណាអញ្ចឹងបានក្រមងុយប្រាយឈួនលោកបច្ចៈណាចង់សេចក្តីសុខឲ្យយើងបានស្មោះមួយនឹងមួយណាយកគ្នាជាប្តីប្រពន្ធកាន់គ្នាខុសត្រូវអីឈឺជាក្រៅរងាអីមានភាពស្មោះត្រង់រវាងគ្នានឹងគ្នានាំហេតុនាំឲ្យបាននៅសេចក្តីសុខហើយតើកាលណាយើងប្រព្រឹត្តធម៌ទាំងអស់នឹងហើយអត់មានសេចក្តីសុខទេបងអូនអត់មានសេចក្តីសុខទេហើយរឿងស្រឡាញ់ជាប់ជាពាក់នេះមានដូចគ្នាទាំងអស់អត់មានអ្នកណាអត់មានទេសំបីអ្នកនិយាយនេះទោះបីជាមិនធ្លាប់មានស្នេហាក៏ពេលខ្លះចេះមើលទៅគេទៅឃើញគេស្អាតនឹកឃើញក្នុងចិត្តទេចកូនណាក៏ស្អាតអីស្អាតមិនដល់ហើយទៅក៏ចេះសរសើរក្នុងចិត្តតកូនគេស្អាតហ្នឹងដែរមែនទេអញ្ចឹងរឿងសេចក្តីជាប់ជំពាក់ឆន្ទរាគៈរបស់សត្វលោកនេះមិនថាក្រហោះឬបព្វជិតទេឲ្យតែជាពុថុជនព្រោះចិត្តនឹងប្រៀបឧបមាហាក់បីដូចជាទឹកនៅលើស្លឹកឈូកកលាច់ចុះកលាច់ឡើងកលាច់ចុះកលាច់ឡើងជួបចាក់ខុកឃើញរឿងល្អទៅឃើញរូបល្អទៅក៏សោមនស្សផ្លែតជាមួយនឹងរឿងឃើញនឹងទៅសោតប្រសាទនេះស្ដាប់ឮទៅសោមនស្សតោមនស្សជាមួយនឹងការស្ដាប់ឮពីរោះនឹងទៅឬឮមិនពីរោះទៅក៏តោមនស្សបដិខៈខ្លាំងថាខឹងក្រោតជាមួយនឹងសម្លេងនឹងទៅខឹងក្រោតជាមួយនឹងការឃើញនឹងទៅនឹងហើយជាចិត្តរបស់ពុថុជនអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកឲ្យយើងយកសតិណាជាខ្សែចងដ៏រឹងមាំអត់មានខ្សែអីចងក្រៅពីសតិនឹងទេរលឹកដឹងខ្លួនយើងរឿយរឿយជានិច្ចជាកាលណាសតិនឹងខ្លាំងណាស់អញ្ចឹងញោមត្រូវមានសតិសម្បជញ្ញៈនឹងចងខ្លួនយើងជានិច្ចណាកុំឲ្យខ្លួនយើងធ្លាក់ចុះនៅក្នុងអបាយមុខណាធម៌ទាំង3ហ្នឹងចាប់ទុកថាជាអបាយមុខហើយជាហេតុដល់ព្រមនៅសេចក្តីវិនាសណាអញ្ចឹងយើងកុំប្រព្រឹត្តកន្លងមិនបានអាត្មាបញ្ជាក់ខាងដើមថាមិនថាតែកុហកទេមានចិត្តស្រឡាញ់ណាមិនចេះចប់មិនចេះឆ្អែតបានមួយហើយមិនគ្រប់សំបីតែសម័យព្រះមើលព្រះអង្គប្រពភិក្ខុមួយអង្គលោកស្រឡាញ់នាងឧត្តរានាងឧត្តរាលះបង់ប្តីណាក៏លះបង់ប្តីដើម្បីបានទៅបួសណាទៅបួសអាយុ20ជាងហើយចឹងរូបសម្បត្តិវានៅស្អាតហើយដល់កោសក់អស់ហើយទៅនៅណាបដិបត្តិធម៌មានភិក្ខុផ្សេងផ្សេងណាដែលនៅជាបឋិជនហ្នឹងអាងាចអាងាចយប់យប់ឡើងហ្នឹងទៅដើរកវ៉ែខ្ទមនាងឧត្តរានឹងលោកមើលគេធ្វើអីណោះអញ្ចឹងបានព្រះលោកអត់ឲ្យភិក្ខុនេះបួសហើយនៅក្បែរភិក្ខុទេបើឲ្យដាក់ដាច់ដល់ឡែកដល់ឡែកពីគ្នាអូណានៅទៅលោកមើលខ្ទមគេដើរកវ៉ែក្នុងខ្ទមណាងាចឡើងគេធ្វើអីយប់ឡើងគេធ្វើអីនេះបើមានអញ្ចឹងដែរបរិជាមកព្រះអង្គលោកស្រឡាញ់នឹងរៀងសរិមាស្រឡាញ់ប្រពន្ធមន្ត្រីណាដេកមលក់បាយឆ្ងាញ់នៅមិនសុខដូចគ្នាអូណាលោកមួយអង្គទៀតលោកស្រឡាញ់នឹងរៀងសរិមានឹងដូចគ្នាបើសិនបើយើងមានសតិពិចារណាបន្តិចបន្តិចទេយើងនឹងលែងប្រព្រឹត្តខុសរឿងហ្នឹងលែងទៅស្រឡាញ់ប្រពន្ធកូនអ្នកដទៃលែងទៅប្រព្រឹត្តខុសរឿងហ្នឹងសតិយើងរលឹកយ៉ាងម៉េចឆ្នាំពិសេសសតិយើងរលឹកថាអូណោអញកើតមកតែខ្លួនទៅទេទៅវិញទៅទេណារូបនេះជារបស់សោះសូន្យទៅទៅទេរកក្លឹបមិនមានការរស់នៅទោះបីជាប្រពន្ធក្មេងក៏ដោយប្រពន្ធចាស់ក៏ដោយគ្រាន់តែជាការសោយនៅអារម្មណ៍ជាសុខជាទុក្ខមួយគណៈមួយគណៈចិត្តរកក្លឹមសាររកប្រយោជន៍អីអត់មានរឿងអីដែលអញទៅប្រព្រឹត្តខុសប្រពន្ធកូនអ្នកដទៃនាំឲ្យអាសោចអាសាបងគេឈ្មោះកិត្តិយសធនធានទ្រព្យសម្បត្តិពេលខ្លះរហូតដល់អាយុជីវិតអញ្ចឹងរឿងអីដែលយើងទៅប្រព្រឹត្តខុស ណាហើយសតិយើងរលឹកទៀតថាក្មេងក៏ដោយចាស់ក៏ដោយស្អាតក៏ដោយមិនស្អាតក៏ដោយរូបល្អក៏ដោយមិនល្អក៏ដោយសក៏ដោយខ្មៅក៏ដោយណាទោះបីកើតមកខ្មៅកញ្ញេះសក់កញ្ញាញ់សើឆ្ងាញ់អត់ថ្មិញមានអញ្ចាញក៏ដោយក៏រូបនឹងវាស្អាតដូចបវរកញ្ញាក៏ដោយស្អាតតែខាងក្រៅទេតែធាតុពិតខាងក្នុងនេះគឺដូចគ្នាទាំងអស់មែនទេដល់យើងពិចារណាអញ្ចឹងទៅយើងអត់ទៅប្រព្រឹត្តខុសលើអ្នកដទៃកើតទេពិចារណាថាជាសុទ្ធសឹងតែជារបស់ពុកផុយស្អុយរំសាយទៅមិនស្រួលណាហ្នឹងហើយយើងមកជីវិតយើងនោះវាស្មោះក្នុងប្តីណាលើកលែងតែប្តីឯណាវាមិនសូវស្មោះនឹងយើងនោះអញ្ចឹងយើងក៏បីគិតថាគុណធម៌របស់ប្រពន្ធខ្ញុំនេះល្អណាស់ណាដែលខ្ញុំគួរលះបង់ថែរក្សាប្រពន្ធកូនខ្ញុំឲ្យបានល្អមិនគួរអីខ្ញុំទៅប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដទៃពិចារណាថារូបនេះជារបស់សោះសូន្យទៅទៅទេរកខ្លឹមមិនមានណារឿងអីដែលយើងត្រូវប្រព្រឹត្តណាបាបញ្ចវរីមើលមកលើករឿងមួយពិចារណាចំពោះរូបឲ្យញាតិញោមនឿយណាយជាពិសេសញោមប្រុសប្រុសដែលមើលទូទស្សន៍នៅគេឋានសម័យព្រះព្រះអង្គប្រពអំពីនាងសរិមាជាស្ត្រីសោភិនីហើយនាងសរិមាហ្នឹងគឺ500ជាតិគ្រាន់តែជាស្ត្រីសោភិនីបុព្វកម្មរបស់នាងណាត្រូវធ្វើណាចិញ្ចឹមជីវិតដោយមុខរបរអញ្ចឹងប៉ុន្តែជាតិហ្នឹងនាងកើតជាស្ត្រីសោភិនីមានរូបសម្បត្តិស្អាតគ្រប់ជាតិណានាងសរិមារូបសម្បត្តិស្អាតណាស់ដោយអានិសង្សនៃការបានសាងណាប្រគេនចៃវរទានចំពោះព្រះបច្ចេកពុទ្ធ។